្រីបងប្អូនទាំងអស់គ្នាមកធ្វើការថតវីដេអូទស្សនវិភាពតាមដងផ្លូវបាទនៅប្រទេសកូរ៉េឡានច្រើនឡានច្រើនមកទឹកទឹកតាមផ្លូវនេះជាការស្ដែកទៅល្អដែរនេះនៅជើងភ្នំឡាននេះឡានគឺខាងក្រុមហ៊ុនដឹកជញ្ជូនច្រើនច្រើនអេសិនបងប្អូនចង់បានខ្ញុំដាក់ផ្ញើជូនម្នាក់មួយគ្រឿងណាម្នាក់មួយគ្រឿងក្រោយនៅសលំហ្មងតឡានមានតូមមានតូចមួយអូទៅណាតឡានពេញដាក់ផ្លូវមានស្អីនេះមានតឡាននេះសារខ្ញុំថតរៀបល្ងាចហើយល្ងាចហ្នឹងសូវច្បាស់ដែរវីដេអូយើងសឹកដាក់ទៅខាងមុខបន្តិចទៀតស្ងាត់តោះហើយនេះស្ងាត់អត់ដូចមួយជិនជុំជុនទេនេះកន្លែងអត់ចាយទូតបឯងយករបស់ចាំកន្លែងសម្រាមនេះដល់ល្អយករបស់ចោលគ្រឿងអេឡិចត្រូនិកអ
នៅជិតផ្ទះខ្ញុំនេះខាងមុខនេះគឺផ្ទះហើយនេះទៅទៅកោហងអត់អត់អូទីវជាអត់អត់អើយទៅដល់ឆ្ងាយទៀតនេះបោតះជួលបងប្អូនតះជួលបងណាឡងឡងនេះខ្ញុំឡងហើយដល់ហ្នឹងរបស់មកស្ងាត់ឈៀបជុំជុំឡានជុំជុំឡាន